ខ្យល់ព្យុះកំបុតត្បូងវាយប្រហារសម្លាប់មនុស្សចំនួន5នាក់នៅក្នុងទីក្រុងខ្វាងចៅប្រទេសចិនខ្យល់ព្យុះកំបុតត្បូងដ៏ខ្លាំងមួយបានវាយប្រហារនៅក្នុងទីក្រុងខ្វាងចៅប្រទេសចិនបានសម្លាប់មនុស្សចំនួន5នាក់និង33នាក់ផ្សេងទៀតរងរបួសកាលពីថ្ងៃទី27ខែមេសាឆ្នាំ2024ខ្យល់ព្យុះបានបក់បោកមកលើទីប្រជុំជនចុងលូតាន់នៅក្នុងស្រុកបៃយុនខណៈដែលអាជ្ញាធរតំបន់បានធ្វើសកម្មភាពឆ្លើយតបបន្ទាន់ភ្លាមៗដោយបានបញ្ជូនក្រុមអ្នកជួយសង្គ្រោះគ្រាអាសន្នអាកាសធាតុអគិភ័យនិងមន្ទីរសុខាភិបាលទៅកន្លែងគ្រោះមហន្តរាយភ្លាមៗគួរបញ្ជាក់ផងដែរថាក្រៅពីការស្លាប់និងរងរបួសអគាររោងចក្រចំនួន141បានរងការខូចខាតចំនួនអ្នកស្លាប់នៅតំបន់ហ្គាហ្សាកើនឡើងដល់34,388នាក់ហើយក្រសួងសុខភាពដែលគ្រប់គ្រងដោយក្រុមហាម៉ាស់បានបញ្ជាក់កាលពីថ្ងៃអាទិត្យទី28ខែមេសាថាចំនួនអ្នកស្លាប់ដោយសារការវាយប្រហាររបស់យោធាអ៊ីស្រាអែលនៅតំបន់ហ្គាហ្សាកើនឡើងដល់34,388នាក់ហើយខណៈដែលប្រមាណជា77,437អ្នកផ្សេងទៀតរងរបួសនៅក្នុងសេចក្តីថ្លែងការណ៍មួយក្រសួងបាននិយាយថាយោធាអ៊ីស្រាអែលបានធ្វើប្រតិបត្តិការយោធាចំនួន4លើកនៅក្នុងរយៈពេល24ម៉ោងចុងក្រោយនេះបានសម្លាប់ជនជាតិប៉ាឡេស្ទីនចំនួន32អ្នកនិង69អ្នករងរបួសជាមួយគ្នានេះកងកម្លាំងការពារអ៊ីស្រាអែលបាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍មួយថាយន្តហោះចម្បាំងអ៊ីស្រាអែលបានបើកការវាយប្រហារប្រឆាំងចំនួន25លើកនិងគោលដៅមួយចំនួននៅតំបន់ហ្គាហ្សាការវាយប្រហារដោយយន្តហោះគ្មានមនុស្សបើកក៏បានវាយប្រហារទៅលើទីតាំងបាញ់គ្រាប់រ៉ុកកែតអាគារដែលប្រើប្រាស់ដោយក្រុមប្រដាប់អាវុធប៉ាឡេស្ទីនឃ្លាំងអាវុធទីតាំងក្រោមដីនិងហេដ្ឋារចនាសម្ព័ន្ធផ្សេងទៀតពីខ្ញុំបាទលុនឯក TV5 Online News